បាទអញ្ញាតគបជួប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លេចនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ប្រច័ណ្ឌប្រពន្ធទៅធ្វើការឆ្ងាយហើយមិនមកលេងផ្ទះខឹងពេកនាំកូនពីរនាក់ផឹកថ្នាំសម្លាប់សត្វល្អិតរងរបួសធ្ងន់បាទប្រិមិត្តនេះគឺតាក់ទងនឹងហេតុការណ៍កើតឡើងនៅឯប្រទេសថៃនោះទេដែលបរិះជាស្វាមីបាទខឹងប្រពន្ធនឹងទៅធ្វើការឆ្ងាយពីផ្ទះដល់ពេលហៅឲ្យមកលេងផ្ទះអត់មកនោះទេបាទបែរជាខឹងចិត្តពេកបាទនាំកូនមកផឹកថ្នាំសម្លាប់សត្វល្អិតបាទនេះសំណាងឲ្យត្រូវពេទ្យសង្គ្រោះតាន់ពេលវេលាបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅកាលពីថ្ងៃទី4ខែសីហាឆ្នាំ2024កន្លងមកនេះមានហេតុការណ៍មួយបានកើតឡើងនៅប្រទេសថៃដែលមានប្តីម្នាក់ទៅចិត្តជាមួយប្រពន្ធហើយក៏បាននាំកូនកូនពីរនាក់ទៅផឹកថ្នាំសម្លាប់សត្វល្អិតដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅបន្ទប់ជួលមួយកន្លែងនៅខេត្តប៉ាធំថានីប្រទេសថៃដោយតាមព័ត៌មានបានឲ្យដឹងថាប្រពន្ធរបស់បរិវារខាងលើកំពុងតែធ្វើការនៅឯប្រទេសម៉ាឡេស៊ីហើយក៏បានផ្ញើលុយឲ្យមកចិញ្ចឹមកូនជារៀងរាល់ខែប៉ុន្តែបរិះជាប្តីជាមនុស្សពូកែប្រច័ណ្ឌនឹងតែងតែបង្ខំប្រពន្ធឲ្យត្រឡប់មកវិញដោយគំរាមថានឹងសម្លាប់ខ្លួនជាមួយនឹងកូនកូនជារឿយៗរហូតដល់ថ្ងៃមួយក៏បានដាច់ចិត្តធ្វើមែនតែនដោយបានយកថ្នាំសម្លាប់សត្វល្អិតលាយជាមួយនឹងទឹកក្រូចផឹកជុំគ្នាជាមួយនឹងកូនពីរនាក់ដែលកូនប្រុសមានវ័យ7ឆ្នាំរីឯកូនស្រីមានវ័យ9ឆ្នាំយ៉ាងណាមិញអាញាធោក៏បានប្រញាប់ប្រញាល់ចោះជួយសង្គ្រោះក្នុងនោះដែរឃើញថាបរិះរូបនេះជាមួយនឹងកូនស្រីច្បងបានបាត់បង់ស្មារតីទៅហើយនៅតែកូនប្រុសម្នាក់ប៉ុណ្ណោះនៅមានស្មារតីល្អហើយចុងក្រោយអ្នកទាំង3នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យផងដែរបាទប្រិមិត្តនេះឃើញថាបរិះជាស្វាមីដោយសារតែខឹងប្រពន្ធបាទធ្វើការអត់ដែរមកលេងផ្ទះអញ្ចឹងណាបែរជាកើតគំនិតបាទអត់សម្លាប់ខ្លួនឯងនោះទេបាទនាំកូនបាទទៅលេបថ្នាំជាមួយទៀតអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតារាចម្រៀងនាង Devin ហោះចិត្តក្រោយឃើញតារាងតម្លៃរបស់អាញាធរជាតិអប្សរាសម្រាប់ការថតនៅប្រាសាទអង្គរវត្តក្នុងនាមជាអ្នកសិល្បៈក៏ដូចជាមនុស្សរបស់មហាជនតារាចម្រៀងនាង David បានលើកឡើងទាំងហោះចិត្តក្រោយពីបានឃើញតារាងតម្លៃក្នុងសេចក្តីជូនដំណឹងរបស់អាញាធរជាតិអប្សរាកាលពីប្រមាណថ្ងៃមុននេះក្នុងនោះដែរអតីតបេក្ខភាព Top 4រូបនេះបានលើកឡើងថាខំប្រឹងតិចទៀតទៅអាញាធរអប្សរាគួរដឹងផងដែរថាកាលពីថ្ងៃទី2កន្លងទៅអាញាធរជាតិអប្សរាបានចេញសេចក្តីជូនដំណឹងដែលបានរៀបរាប់រាល់ការថតក្នុងប្រាសាទអង្គរវត្តក្នុងគោលបំណងបម្រើអាជីវកម្មតម្រូវឲ្យមានការដាក់ស្នើសុំនិងបង់ប្រាក់ទី1ការថតភាពយន្តខ្នាតតូចខ្នាតធំគ្រប់ប្រភេទទី2ការថតវីដេអូនិងរូបភាពសញ្ញាដើម្បីផលិតចម្រៀងកាយវិការនិងកម្មវិធីកំសាន្តរីឯវីដេអូឯកសារនិង spot ពាណិជ្ជកម្មសៀវភៅមគ្គុទ្ទេសក៍ការបោះពុម្ពកាតាឡុកនិងទស្សនាវដ្តីជាដើមសម្រាប់ផ្សព្វផ្សាយទាំងលក្ខណៈក្នុងស្រុកនិងអន្តរជាតិទី3ការថតវីដេអូនិងរូបភាពសញ្ញាដោយឧបករណ៍ drone ប៉ុន្តែប្រសិនបើថតមិនបម្រើជីវកម្មអាញាធរជាតិអប្សរាតម្រូវឲ្យដាក់ស្នើសុំតែមិនបង់ប្រាក់មានដូចជាការថតរបស់អង្គភាពសារព័ត៌មានទាំងក្នុងនិងក្រៅប្រទេសក្នុងគោលបំណងផ្សព្វផ្សាយជំវិញសេចក្តីជូនដំណឹងរបស់អាញាធរជាតិអប្សរាក៏ទទួលបានការបញ្ចេញមតិវិនិច្ឆ័យជាច្រើនពីសំណាក់មហាជនក្រោយពីឃើញសេចក្តីជូនដំណឹងបែបនេះរបស់អាញាធរជាតិអប្សរាគេឃើញតារាចម្រៀងម្នាក់ឈ្មោះនាងដាវីនបានចេញសារនៅលើគណនី Facebook របស់លោកដោយបានលើកឡើងថា
តម្លៃថតនៅអង្គរវត្តគេគិតថ្លៃ90ដល់ 5,000 ដុល្លារចង់ប្រាប់ថាគេឈប់ទៅលេងគេឈប់ទៅផ្សព្វផ្សាយប្រទេសខ្លួនឯងកុំខឹងគេណាសូមគិតពិចារណាសាជាថ្មីនិយាយតែប៉ុណ្្នឹងទេក្រែងលោប៉ះពាល់ KSK បន្ថែមពីនេះតារាចម្រៀងរូបនេះបានបញ្ជាក់នៅក្នុង comment ថែមទៀតថាទៅចង់បានលុយពីការថតនឹងធ្វើស្អីហេតុអ្វីចោលអង្គរទៅចង់បានអង្កាមចុងក្រោយអាចអង្គរក៏អស់អង្កាមក៏គ្មានអស់គេថតទៅថតឲ្យស្អាតថតឲ្យអស្ចារ្យប្រម៉ូតសេវាកម្មយើងហើយភ្ញៀវមកលេងមកហើយយើងលក់សម្បត្តិខំប្រឹងតិចទៀតទៅអាជ្ញាធរចិត្តអប្សរាជំវិញមតិរបស់តារាចម្រៀងប្រចាំផលិតកម្មហងមាសរូបនេះក៏ត្រូវបានអ្នកគ្រប់គ្រងជាច្រើនមានការពេញចិត្តបាទប្រិមិត្តនេះគេតកតើងនឹងតារាចម្រៀងនាងដាវិនបានបញ្ចេញទស្សនៈជំវិញតារាងតម្លៃនៃការថតបាទប្រាងប្រាសាទអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទទាំងពីរនេះ